ចែមានដៃអត់អត់មានទេអូនថៃបើអាហើយមិញមកចូលសួររឿងអៅដៃអៅមិនដៃអូនថៃវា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 ថៃប្តីអូននឹងអត់តុបអត់ធំមែនអត់ទូចអត់ធំមែនសួរក្តោបងឯងវិញក្តោបងឯងធំក៏ទូចឆ្លើយប្រាប់ខ្ញុំវិញមកក្តោបងឯងធំក៏ទូចអីមកសួរក្តោប្តីគេធំក៏ទូចចុះខ្ញុំសួរបងឯងវិញដោះប្រពន្ធបងឯងធំក៏ទូចស្បិតក៏យាឬក៏ធ្លាក់ហើយក៏រួយប្រពន្ធបងឯងប្រហោងប៉ិនលូឬក៏ប្រហោងប៉ិនណានិយាយប្រាប់ខ្ញុំអស់វិញមកលើយ៉ាអ្នកលក់លក់អត់នឹងមានលុយ20ម៉ឺន30ម៉ឺនអត់បើមានលុយ20 30 40ម៉ឺន50 60ម៉ឺនចាំសួរខ្ញុំណាលក់អូនអត់ក្មេងទេអត់ក្មេងផងកូបហើយចង់ស្គាល់ចាយនិយាយណាអត់យល់ចង់ទិញអាវដូចចាយតែអត់ដឹងទិញនៅណាទិញនៅសិង្ហបុរីអូននៅសិង្ហបុរីណាចង់ទិញទិញនៅសិង្ហបុរីអាឆ្កែហែងថោកម៉េះកុំជេរវាអូនកុំជេរវាអើកុំចាំងអីវាខូចអីគេឆាបយ៉ាប់ហ្មងចាយយ៉ាប់ហ្មងមែនគេនិយាយថាប្តីអូនអត់តន់អស់ធំមែន20ម៉ឺនអូខេអុយ20ម៉ឺនតិចអើបងខ្ញុំអត់ខ្ញុំចង់និយាយថាខ្ញុំអត់ខ្ញុំអត់បដូរគ្រាប់ពេជ្រទៅយកដុំថ្មហើយណាបងណាខ្ញុំអត់យកគ្រាប់ដុំថ្មទៅបដូរគ្រាប់ពេជ្រទេអត់ព្រីបងពេលខ្លះក៏ចូលមកខមមិនឆ្លើយឆ្លើយមិនចេះខ្ញុំអ្នកណាខមមិនឆ្លើយមិនចេះហ្មងចង់និយាយថាអញ្ចឹងបងខ្ញុំណាអត់យកគ្រាប់ពេជ្រដ៏មានតម្លៃរបស់ខ្ញុំណាខ្ញុំទៅដូរយកដុំថ្មឯងបងឯងដឹងថាថៃហ៎បានខ្ញុំនិយាយអញ្ចឹងអឺទី1ប្តីខ្ញុំក៏ស្មានខ្ញុំខ្លាំងណាខ្ញុំស្មាននឹងកៅភ្នែករបស់គាត់បងយល់ទេរាល់ថ្ងៃហ៎រាល់ថ្ងៃខ្ញុំណាខ្ញុំនឹងស្មាននឹងកៅភ្នែករបស់គាត់ហ្មងបងយល់ទេខ្ញុំប្តីខ្ញុំស្រឡាញ់ខ្ញុំជាថ្នាក់ថ្នមខ្ញុំហ្នឹងហើយគាត់ស្រឡាញ់ខ្ញុំណាពួកអានេះធូរថ្លៃណាស់មិនបានគេជេរអត់អស់ចិត្តហ្នឹងហើយខ្ញុំណាទោះបីអ្នកឯងមាន50ម៉ឺនប្តីខ្ញុំមាន10000ដុល្លារក៏ខ្ញុំស្រឡាញ់ប្តីខ្ញុំដែរដោយសារអីដឹងហ៎ដឹងអត់ប្តីខ្ញុំគាត់ស្រឡាញ់ខ្ញុំជាងកែវភ្នែករបស់គាត់ទៀតណាឮតែខ្ញុំឈឺសុខចិត្តជិះយន្តហោះមកតែមួយថ្ងៃមើល2ថ្ងៃមើលខ្ញុំជិះយន្តហោះទៅធ្វើការវិញគាត់ជិះមកមើលខ្ញុំដែរណានេះគឺជាទឹកចិត្តប្តីរបស់ខ្ញុំប្តីរបស់ខ្ញុំណានេះគឺជាទឹកចិត្តប្តីរបស់ខ្ញុំដ៏ល្អរបស់ខ្ញុំខ្ញុំអត់ទៅយកដុំពេជ្រដុំពេជ្រទៅដូរយកដុំថ្មឲ្យយកលែបងបងយកល្អអាខ្ញុំស្រឡាញ់មិនប្តីខ្ញុំអត់ដឹងថាប្តីអានេះបងអឺគេបរិຫານចត់បានមែនបងប្រហែលដើមទ្រូងយកបានមែនបងអាចបេះបានអត់បើបងអាចបេះបានបេះមកនេះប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 េះហេបេះអ៊ីហើយមិនណោះហើយក្នុងប៊ីកូនឹងមានអ្នកប្រហែលអញ្ចឹងមែនក្នុងប៊ីកូនឹងមានតែខ្ញុំមែនមិនចុះមកទៅខ្ញុំហ្នឹងអ៊ីប្តីខ្ញុំជន់ចិត្តគេក៏អត់ខ្វល់ I don't care you know ប្តីខ្ញុំជន់ចិត្តគេក៏អត់ខ្វល់ទេយល់ទេអត់ខ្ញុំនិយាយជាមួយមនុស្សពួកអត់ខួរមួយចំនួនតូចខ្ញុំនិយាយនេះនិយាយតែមួយចំនួនតូចទេប្រហែលគេថាស្អាតហើយអូខ្ញុំចង់និយាយថាអញ្ចឹងនិយាយមែនណាមនុស្សចូលមកថាឲ្យគេហ្នឹងប្រពន្ធវាមិនបានបាត់ជើងខ្ញុំហងនេះបាត់ជើងខ្ញុំហ៎អត់បានបាត់ជើងខ្ញុំហងប្តីអញណាអ្នកដែលចូលមកថាឲ្យអញទាំងអស់មួយចំនួនតូចអញនិយាយអញអញ្ចឹងហ្មង
ប្រពន្ធហែងមិនបានមកបាត់ជើងអញផងប្តីអញណាលឹកតាំងពីបាត់ជើងអញខ្ញុំប្រហែលហែងមកម៉ាត់ឲ្យដឹងអ្នកចូលមកជេងអញទាំងអស់អញនិយាយមកហែងអញ្ចឹងខ្ញុំថាឲ្យតែពួកតែខមមិនឆ្លើយតែខ្ញុំឯណាខ្ញុំចេះតែពួកអស់ហ្នឹងឯងអញប្រាប់ហែងឲ្យហើយបើហែងល្អហែងក៏មកចូលខមមិនគេឆ្លើយអញ្ចឹងអញក្នុងមីក្រូឡាហែងឃើញណាគេពាក់អីខ្លះហែងមិនបើកភ្នែកមើលធំធំក៏មិនចុយមិនដែរនេះអានេះមកអញរស់ស៊ីមិនមកអញនេះទេក្ដួយម៉ែវាកូនមិនចោលអត់ពូតកូនមិនចោលក្ដួយមិនប៉ិនលូនេះអញខំតែយូរហើយប្ដីអញជន់ចិត្តគេប្ដីអញមិនខ្វល់ទេយល់ទេអុយស្អីគេប្រហែលនឹងប្ដីអញជន់ចិត្តអីគេអត់អាឡានបុកអាចោលបៃហោងអូចាក់ស៊ីក្ដោអាកៀងអាឡានបុកអាស្នាប់អាឡានបុកអាសាប់អង្គង់ទៅនៅប្ដីអញជន់ចិត្តចិនប្តីអញមិនជន់ចិត្តអាកៀងណាប្តីអញជន់ចិត្តចិន you know you understand I say អឺចាយមានកាបូបច្រើនណាអូមាន10រៀលមាន YSL មាន Channel នេះ10រៀលអូននេះមាន Channel 10រៀលមាន Channel 5 10រៀលអូននេះហើយមាន DR 14ពីអូននេះ DR នេះប្រហែល14នេះអូន14រៀលអានេះក៏15ដែរអមមានពួកប្រាដាអូនប្រាដាកន្លែងវាតែ18ឯណាអូនណាប្រាដាមាន3ពណ៌លំមប់ក្ដោលំមប់ក្ដោម៉ែហែងកុំមិនសផឹងអញគិតអើអញអញមូលហែងចោលហែងស្មើអញមើអញអើហែងខឹងក្ដោអូឈប់ជេអូនមកជេវាមកអើចោលថតវាហើយតាមរងមុខវាមើខ្ញុំចង់ធ្វើវាបានឆាប់ប៉ុន្តែខ្ញុំអត់មានចំណាយពេលរបស់ខ្ញុំចំណាយលុយរបស់ខ្ញុំទៅរកអត់ចុយម្លាយហ្នឹងទៅអីខាតលុយយើងហ្នឹងខំពួកហ្នឹងអត់ប្រយោជន៍ទេចាយមិនបាច់ខ្វល់ទេពួកនិយាយអញ្ចឹងនោះហាហាឃើញគេស្អាតចំណាយគេអារលីយអារលីយដូចក្រមួនត្រូវថ្ងៃដូចអំបើត្រូវទឹកនេះអាស្លាប់នៅរន្ទះបាញ់វិញខ្ញុំមូតវាចោលវាអាចស្ដាប់ខ្ញុំបានវាយើងអាចជេរវាបានវាអត់ហ្វែអត់បានមានអារម្មណ៍បែបណាដែរហែងសេមកអត់បានបើដូចម៉ាអាកាអាកូនមានឡានបុកអត់